អ្នកច чим ចឹមជ្រូកនៅក្នុងខេត្តស្វាយរៀងបានឲ្យដឹងថានៅប្រហែលសប្តាហ៍ចុងក្រោយនេះតម្លៃជ្រូករស់ហើយក៏មានការធ្លាក់ថ្លៃយ៉ាងគំហុកក៏ប៉ុន្តែសាច់ជ្រូករស់ដែលសំទុះសាច់ជ្រូកដែលលក់នៅលើទីផ្សារគឺមិនមានការធ្លាក់ថ្លៃដូចទេ។អ្នកច чим ចឹមជ្រូកលោកធានវណ្ណាបានប្រាប់ទូរទស្សន៍ BTV ថាចរណារច чим ចឹមសាច់ជ្រូកត្រូវបានពលរដ្ឋអ្នកភូមិបានចាប់ផ្តើមច чим ចឹមនៅស្ទើរក្រុកក្រំគូសាបន្ទាប់ពីជំងឺបេះជ្រូកអាហ្វ្រិកបានស្ងប់ស្ងាត់សម្រាប់នឹងចម្ลองចូលសហគមន៍ ឯតម្លាយជ្រូករុះក៏មានតម្លាយអាចទៅទៅយកបានពីប្រុសចំណៃជ្រូកមានតម្លាយថោកលមមក៏អាចទៅទៅយកបានដែរតែបច្ចុប្បន្ននេះចំណៃជ្រូកឡើងថ្លៃឯតម្លាយជ្រូករុះវិញមានតម្លាយថោកมันអាចទៅទៅយកបាននៅថ្ងៃខែមុខពោររដ្ឋរួមទាំងគ្រូសាលោកប្រហែលជាមានការបបងចောင်းដើម្បីការចិញ្ចឹមជ្រូកខ្លះហើយពីប្រុសការចិញ្ចឹមមានរយៈពេលយូរខែដែរហើយពេលដែលលក់ទូទាត់មករួចថ្លៃដើមរាជរដ្ឋាភិបាលបានឲ្យជាកាក់ស្គរចិញ្ចឹមជ្រូកតាមជាលក្ខណៈគ្រូសាឡើងវិញក្រោយពីដែល ពីជំងឺបេះប្រិជ្ញដល់ពេលចាំបានសត្វថ្ងៃជ្រូកបានធ្លាក់ថ្លៃធ្លាក់ថ្លៃខ្លាំងណាស់មកចំណៃសัตว์កាន់តាឡើងចំណៃជ្រូករស់ធ្លាក់កាន់តាទៀបចំណៃអ្នកឈ្មោះកណ្ដាលសាច់ជ្រូកនៅទីផ្សារនៅតម្លៃតដាដូច្នេះខ្ញុំសនំបើរិទ្ធរដ្ឋបាលជួយកាត់ពន់នោមចូលចំណៃសัตว์មិនតែដើម្បីកាក់ស្គរយើងដំណើរការចាំជាលក្ខណៈគ្រួសារឡើងវិញ នៅក្នុងសហគមន៍យើងមានការកង្វះជ្រ وق ច្រើនដល់ពេលយើងពិចោលនូវបញ្ហាដំណ័យធ្លាក់ចុះចាប់ផ្ដើមថយលែងចាំបដើបៗទៅវិញទៀតស្បថថា លោកប៉ែនចន្ទទីប្រធានការនាយឡ័យផលិតកម្មបសុជីវាលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់ក្នុងដែនដីខេត្តស្វាយរៀងបានបញ្ជាក់ប្រាប់ BTV តាមទូរស័ព្ទថាតំបន់ជុំរុក្ខាខេត្តស្វាយរៀងយ៉ាពេលប្រមាណសัปดาห์នេះពិតជាមានការចោលថ្លាយយ៉ាងគំហុកមែនតែតំបន់សាច់ជ្រូករហូតមកដល់ពេលនេះនៅតាមទីផ្សារក្រមឈ្មួញគាត់លោកមិនតាន់មានការចោលតម្លាយនោះទេដោយបានទៅសាច់បន្តយកមកលោកមានដម្លាយខ្ពស់ដដែលបើគាត់លោកបញ្ចូលដម្លាយគាត់បានប្រាក់អេណារបំពេញខាត ឯតម្លាយចំណីសត្វជ្រូកវិញឈ្មោះកតកនតែបន្តលូកហើយលូកមានតម្លាយកើនឡើងជាងមុនដោយការធ្លាក់ថ្លៃតម្លាយជ្រូកនោះទៅវិញ